សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់នីតិរឿងនិទាននៅក្នុងព្រះគម្ពីរថ្ងៃនេះយើងនឹងស្ដាប់រឿងនិទានអំពីទេវតាមកសួរសុខទុក្ខលោកអាប់រ៉ាហាំដែលដកស្រង់ចេញពីព្រះគម្ពីរលោកុបាទជំពូក18និងជំពូក19ហើយនៅចុងបញ្ចប់នៃសាច់រឿងនេះយើងនឹងមានសំណួរមួយចំនួនសម្រាប់ឲ្យបងប្អូនឆ្លើយផងដែរដូច្នេះសូមស្ដាប់ដោយយកចិត្តទុកដាក់ទាំងអស់គ្នាណាបងប្អូនការណែនាំមេរៀនតើនរណាជាមនុស្សមានឥទ្ធិពលបំផុតដែលអ្នកធ្លាប់ជួបហេតុអ្វីបានជាអ្នកគិតថាមនុស្សម្នាក់នោះខ្លាំងគឺដោយព្រោះតែគាត់អាចលើករបស់ធ្ងន់ៗបានឬក៏ដោយសារតែពួកគេមានលុយច្រើនទោះបីជាមនុស្សមានអំណាចប៉ុណ្ណាក៏ដោយប៉ុន្តែអំណាចរបស់ពួកគេនៅតែមានដែនកំណត់ដដែលពួកគេមិនអាចឆោះឬដកដង្ហើមនៅក្រោមទឹកឬធ្វើឲ្យរឿងដែលមិនអាចទៅរួចបាននោះឡើយអ្នកដែលមានអំណាចបំផុតនៅក្នុងโลกនេះគឺព្រះថ្ងៃនេះយើងនឹងរៀនអំពីព្រះដ៏មានអំណាចរបស់យើងដែលបានធ្វើនៅរឿងដ៏អស្ចារ្យជាច្រើនសម្រាប់បុរសម្នាក់ដែលមានឈ្មោះថាអាប់រ៉ាហាំរៀងនៅក្នុងព្រះគម្ពីរអាប់រ៉ាហាំនិងក្រុមគ្រួសាររបស់គាត់រស់នៅលើវាលរហោស្ថានហើយជារឿងកម្រណាស់ដែលមានភ្ញៀវចូលមកលេងពួកគេនោះការធ្វើដំណើរឆ្លងកាត់វាលរហោស្ថានមិនមែនជារឿងដែលងាយស្រួលនោះទេដូច្នេះហើយទើបពួកគេមានទំនៀមទម្លាប់យកចិត្តទុកដាក់យ៉ាងល្អបំផុតចំពោះភ្ញៀវទាំងឡាយណាដែលចូលមកលេងពួកគេប្រជាជននៅជំនាន់នោះគេរស់នៅក្នុងត្រសាលធ្វើជាផ្ទះរបស់ពួកគេថ្ងៃមួយនៅពេលដែលអាប់រ៉ាហាំកំពុងអង្គុយនៅមាត់ត្រសាលរបស់គាត់នៅខាងក្រៅគឺពិតជាមានអាកាសធាតុក្តៅខ្លាំងណាស់អាប់រ៉ាហាំបានឃើញបុរស3នាក់កំពុងឈរក្បែរត្រសាលរបស់គាត់មិនស្គាល់ថាពួកគេជានរណានោះទេប៉ុន្តែនោះគឺជាព្រះជាម្ចាស់ដែលបានមកលេងនឹងគាត់តើអ្នកគិតថាជាការអស្ចារ្យដែរឬទេអាប់រ៉ាហាំប្រញាប់ទៅទទួលរាក់ទាក់បុរសទាំង3នាក់នោះគាត់ថែមទាំងឲ្យអាហារនិងឲ្យពួកគេមកសម្រាកផងដែរហើយពួកគេក៏បានចូលមកស្នាក់នៅក្នុងត្រសាលរបស់អាប់រ៉ាហាំបានទៅប្រាប់សារ៉ាដែលជាប្រពន្ធរបស់គាត់ពីភ្ញៀវទាំង3ហើយប្រាប់ឲ្យនាងរៀបចំធ្វើម្ហូបសម្រាប់ពួកគេថែមទៀតផងសារ៉ាក៏បានរៀបចំដុតនំហើយអាប់រ៉ាហាំបានរៀបចំសាច់សម្រាប់ធ្វើម្ហូបនៅពេលដែលម្ហូបអាហារបានរៀបចំរួចរាល់អាប់រ៉ាហាំបានលើកយកមកជូនភ្ញៀវរបស់គាត់ពេលដែលពួកគេកំពុងញ៉ាំអាហារនោះគេបានសួរថាសារ៉ានៅឯណាអាប់រ៉ាហាំបានប្រាប់ពួកគេថានៅខាងក្រោយត្រសាលឯណោះហើយពួកគេក៏បានប្រាប់អាប់រ៉ាហាំថាអាប់រ៉ាហាំនិងសារ៉ានឹងមានកូនប្រុសម្នាក់នៅឆ្នាំក្រោយអស់រយៈពេលជាច្រើនឆ្នាំណាស់មកហើយដែលព្រះបានសន្យាថានឹងប្រទាននូវកូនប្រុសម្នាក់ដល់អាប់រ៉ាហាំនិងសារ៉ាហើយឥឡូវនេះពួកគេទាំងពីរនាក់មានវ័យកាន់តែចាស់ណាស់ទៅហើយក្នុងការដែលអាចមានកូនបាននោះអាប់រ៉ាហាំមានអាយុ99ឆ្នាំហើយសារ៉ាមានអាយុ89ឆ្នាំសម្រាប់មនុស្សគឺវាហាក់ដូចជារឿងដែលមិនអាចទៅរួចទាល់តែសោះប៉ុន្តែព្រះបានសន្យាថាពួកគេនឹងមានកូននៅឆ្នាំក្រោយនេះតើវាមិនមែនជារឿងដែលអស្ចារ្យទេឬអីសារ៉ាកំពុងស្ដាប់នៅការសន្ទនារបស់ព្រះនិងអាប់រ៉ាហាំនៅពេលដែលនាងបានឮថាព្រះបានសន្យាថានឹងឲ្យនាងមានកូនម្នាក់នាងក៏បានសើចដំណឹងនេះគឺពិតជាអស្ចារ្យណាស់ដែលនាងមិនអាចជឿថាអាចទៅរួចនោះឡើយព្រះបានជ្រាបថាសារ៉ាកំពុងលួចសើចហើយទ្រង់ក៏មានបន្ទូលទៅអាប់រ៉ាហាំថាព្រះគម្ពីរលោកុបាទជំពូក18ខ13ដល់ខ14ហេតុអ្វីបានជាសារ៉ាសើចដូច្នេះថាដែលចាស់ប៉ុណ្ណោះហើយតើនឹងមានកូនដែរឬតើមានការអ្វីដែលព្រះយេហូវ៉ាធ្វើមិនកើតដែរឬអីដល់វេលាកំណត់នោះអញនឹងមកឯងលុះគ្រប់ខែហើយសារ៉ានឹងបង្កើតបានកូនប្រុសមួយហើយការនោះគឺពិតជាបានកើតឡើងមែននៅឆ្នាំបន្ទាប់សារ៉ាបង្កើតបានកូនប្រុសម្នាក់ព្រះបានធ្វើការដែលមិនអាចទៅរួចឲ្យកើតឡើងបានចំពោះអាប់រ៉ាហាំនិងសារ៉ាតើវាមិនមែនជារឿងដ៏អស្ចារ្យទេឬអីក្នុងនាមជាមនុស្សយើងមិនអាចធ្វើនៅរឿងគ្រប់យ៉ាងបាននោះទេយើងមិនអាចហោះបានទេបើសិនគ្មានជំនួយពីគ្រឿងម៉ាស៊ីនយើងមិនអាចដកដង្ហើមនៅក្នុងទឹកបានទេបើសិនជាគ្មានបំពង់អុកស៊ីហ្សែនប៉ុន្តែព្រះគឺខុសពីយើងទ្រង់អាចធ្វើអ្វីក៏បាននិងអាចធ្វើនៅរឿងគ្រប់យ៉ាងគ្មានអ្វីដែលព្រះមិនអាចធ្វើទៅរួចបាននោះឡើយមានហេតុផលមួយដែលយើងត្រូវថ្វាយបង្គំព្រះគឺដោយព្រោះទ្រង់ជាព្រះដែលមានអំណាចហើយអាចធ្វើគ្រប់ការទាំងអស់បានតើព្រះបានធ្វើនៅរឿងអស្ចារ្យអ្វីសម្រាប់ជីវិតអ្នកសំណួរពិភាក្សា1តើអ្នកណាដែលបានមកលេងនឹងលោកអាប់រ៉ាហាំ2តើពួកគេបានសន្យាអ្វីជាមួយនឹងអាប់រ៉ាហាំ3តើហេតុអ្វីបានជាការសន្យានេះហាក់ដូចជារឿងដែលមិនអាចទៅរួច4ហេតុអ្វីបានជាព្រះអាចធ្វើនៅរឿងដ៏អស្ចារ្យជាច្រើនបាន5តើរឿងអស្ចារ្យអ្វីដែលព្រះអាចធ្វើសម្រាប់អ្នកខគម្ពីរចងចាំព្រះគម្ពីរទំនុកដំកើងជំពូកទី95ខ3
តបិតព្រះអង្គម្ចាស់ជាព្រះដ៏ប្រសើរឧត្តមព្រះអង្គជាព្រះមហាក្សត្រដ៏ខ្ពង់ខ្ពស់លើសព្រះនានាសម្រាប់មេរៀនសាលាថ្ងៃអាទិត្យដែលតេតងទៅនឹងរឿងនិទានព្រះគម្ពីរខាងលើនេះសូមចុចនៅលើ link ខាងក្រោមចង់ស្ដាប់រឿងថ្មីៗទៀតអត់បើចង់កុំភ្លេចមកសាលាថ្ងៃអាទិត្យទាំងអស់គ្នាណាបងប្អូន